សំណាក់សមត្ថកិច្ចជំនាញចានៅវិទ្យាស្ថានស្តង់ដារកម្ពុជានាព្រឹកថ្ងៃនេះគឺមានរៀបចំនៅកិច្ចប្រជុំផ្សព្វផ្សាយស្ដីពីស្តង់ដារកម្ពុជានិងបទដ្ឋានគតិយុត្តពពន់នានាតកតងទៅនឹងការគ្រប់គ្រងសារធាតុគីមីចាសូមក្រុមបច្ចេកទេសជួយបង្ហាញជូនរូបភាពបន្តិចចាចាសម្រាប់កិច្ចប្រជុំនេះគឺមានតំណាងចូលរួមមកពីក្រសួងស្ថាប័នពាក់ព័ន្ធក្រមហ៊ុនរោងចក្រសហគ្រាសសិប្បកម្មដែលពាក់ព័ន្ធទៅនឹងការប្រើប្រាស់ចែកចាយនាំចេញនាំចូលផ្គត់ផ្គង់នៅសារធាតុគីមីនៅក្នុងវិស័យឧស្សាហកម្មប្រមាណជិត100នាក់ឯកឧត្តមច័ន្ទបូរិនប្រធានវិទ្យាស្ថានស្តង់ដារកម្ពុជាបានដឹងថាគោលបំណងសំខាន់នៃកិច្ចប្រជុំនេះគឺចង់ឲ្យក្រុមហ៊ុនរោងចក្រសហគ្រាសនិងសិប្បកម្មទាំងអស់ដែលពាក់ព័ន្ធទៅនឹងសារធាតុគីមីបានយល់កាន់តែច្បាស់អំពីច្បាប់និងបទដ្ឋានក៏ដូចជាបទបញ្ញត្តិពាក់ព័ន្ធនានាឯកឧត្តមបញ្ជាក់ថាការផ្សព្វផ្សាយនេះគឺដើម្បីធ្វើការគ្រប់គ្រងនិងទប់ស្កាត់ឲ្យបានរាល់ការបង្វែរសារធាតុគីមីពីចំនួនត្រឹមត្រូវស្របច្បាប់យកទៅផលិតគ្រឿងញៀនឬក៏ប្រើប្រាស់នៅក្នុងសកម្មភាពភេរវកម្មឬក៏ផលិតនៅអាវុធជីវសាស្ត្រជាដើមចា៎សូមអញ្ជើញស្ដាប់ប្រសាសន៍ចា៎ការលើកឡើងពីសំណាក់ឯកឧត្តមច័ន្ទបូរិនចា៎3ទី1គឺកម្មបីការពីទប់ស្កាត់ការបង្វែរសារធាតុគីមីផ្សំពីការផលិតត្រឹមត្រូវរបស់អស់លោកក្រុមហ៊ុនទាំងអស់ហ្នឹងខ្លាចគេបង្វែរយកទៅផលិតគ្រឿងញៀនទី2ខ្លាចបង្វែរអាសារធាតុគីមីទាំងអស់ហ្នឹងទៅដល់អ្នកធ្វើដែងអំពើប្រេះដាស់នឹងដូចជាធ្វើភេរវកម្មផលិតអាវុធគីមីអាវុធនុយក្លេអ៊ែរអាវុធជីវសាស្ត្រហើយនឹងវត្ថុសកម្មហើយមួយទៀតក៏ដើម្បីការពារការជះតកស៊ីតអញ្ចឹងគឺយើងមិនអោយតកស៊ីតទៅដល់អ្នកដែងធម្មតាដែលមានបំណងយកអានឹងធ្វើជាអាវុធទៅជះលើនារីជាដើមហើយធ្វើជាអាវុធហើយយើងការពារនឹងហើយគោលបំណងសំខាន់ទៀតដើម្បីឲ្យគាត់ទាំងអស់នេះនឹងទៅវិញនឹងជួយគ្រប់គ្រងសារធាតុគីមីទាំងអស់ហ្នឹងដើម្បីការពារសវត្ថិភាពសន្តិសុខនិងបរិស្ថានរបស់យើងហើយក៏ជំរាបជូនគាត់អំពីនីតិវិធីនៃការស្នើសុំសារធាតុគីមីនាំចូលតើនីតិវិធីត្រូវអនុវត្តយ៉ាងម៉េចហើយសប្តាហ៍នេះគឺសារធាតុគីមីមួយចំនួនដែលនាំចូលមកគាត់យកទៅលាយនៅក្នុងម្ហូបអាហារធ្វើឲ្យមានសារធាតុខ្លះដែលមិនត្រូវប្រើក្នុងម្ហូបអាហារគាត់យកទៅប្រើអញ្ចឹងធ្វើឲ្យប៉ះពាល់សុខភាពជាខ្លាំងចា៎ជាលោកសរិនយើងឃើញថាសម្រាប់អសារធាតុគីមីនេះគឺដោយដែលឯកឧត្តមអាចារ្យបូរិនគាត់បានលើកឡើងបាញ់មិញហើយគឺมันត្រឹមតែឥឡូវនេះគឺគេកំពុងតែទប់ស្កាត់ពាក់ព័ន្ធទៅនឹងការយកទៅផលិតជាសារធាតុញៀនឬក៏ជាឧបករណ៍សម្រាប់បម្រើនៅក្នុងភេរវកម្មឯផ្សេងផ្សេងទៀតពីព្រោះថាកន្លងមកយើងភ័យច្រើនយើងចាប់អារម្មណ៍ទៅលើការប្រើប្រាស់សារធាតុនៅក្នុងរបស់របរដែលជាការហូបចុកចាខូចសុខភាព